sam leng sap kum Borei Angkor. Ti ni vi chu sam leng sap kum Borei Angkor. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, Rod, North Carolina, South Rod, America. ពីជួបសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខនឹងលក្ខខ្ញុំប្រកាសរណាអោសឿមសូមនមស្ការចំពោះប្រធានានុធិរៈគ្រប់ព្រះអង្គនិងលោកអ្នកនាងមិត្តជានិស្សិតវិទ្យុសំឡេងសហគមន៍បរិញ្ញកោចទីគោរពរាប់អានពោទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈ សូមមានដល់ប្តីគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចាប់ការចាប់វេលាតរៀងទៅកុំបីអខានឡើយលំដាប់តទៅនេះខ្ញុំកណាហ៊ីម៉ាតសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃច័ន្ទ៥រោចខែពិសាឆ្នាំរកានុបស្សៈពុទ្ធសករាជ2561 ដែលនឹងថ្ងៃទី15ខែឧសភាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍រ៉េនកូនាទីប្រវត្តិសាស្ត្ររបស់លោកខេនសុកពីក្រុងឆាឡុតរដ្ឋណតខ្លៃណាសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដក រួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ពីទីក្រុងភ្នំពេញដោយអ្នកនាងមានសម្បត្តិចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកសោមរង្ស៊ីលើកឡើងថាមេដឹកនាំចាស់ចាស់នៅកម្ពុជាគួរចុះចេញពីតំណែងដើម្បីឲ្យក្មេងៗឡើងជំនួសដោយម៉ាក្រុងនៅបារាំង សកម្មជនបដិថានលើកឡើងថាអាជ្ញាធរខេត្តកោះកុងរៀបរៀងមិនឲ្យជួបជុំធ្វើបុណ្យរំលឹកគុណព្រៃកោងកាងក៏ដែលខាងជើងអាហាងថាបានបាញ់ស្របងមីស៊ីថ្មីមួយកាលពីចុងសប្តាហ៍នេះប្រធានទីភ្នាក់ងារ SBI ឈប់ធ្វើការត្រឡប់ទៅកាន់ស្រុកកំណើតនៅរ៉នវើជីនីអាមេរិកចំនួនអ្នកស្លាប់នៅអាហ្វ្រិកកណ្តាលកើនឡើងដល់ 30 នាក់ខណៈកម្លាំងអង្គការសហប្រជាជាតិ 6 នាក់ត្រូវបានគេអាហាងថាស្លាប់ អ្នកខ្ញុំសូមជូនព័ត៌មានពុស្ដាលោកសោមរង្ស៊ីលើកឡើងថាមេដឹកនាំចាស់ចាស់នៅកម្ពុជាគួរចុះចេញពីតំណែងដើម្បីឲ្យក្មេងៗឡើងជំនួសដោយម៉ាក្រុងនៅបារាំង នៅលើ Facebook របស់លោកសោមរង្ស៊ីតែតាប្រធានគណៈបកប្រឆាំងនៅកម្ពុជាលើកឡើងមិនចំឈ្មោះថាមេដឹកនាំចាស់ចាស់នៅកម្ពុជាគួរចុះចេញពីតំណែងដើម្បីឲ្យក្មេងៗឡើងជំនួសដោយម៉ាក្រុង លោកសោមរង្ស៊ីបន្តថាកាលពីថ្ងៃអាទិត្យទី14ឧសភាលោកអ៊ីម៉ាយូអែលម៉ាក្រុងបានឡើងកាន់តំណែងជាប្រធានាធិបតីបារាំងលោកមានអាយុ36ឆ្នាំហើយជាប្រធានាធិបតីវ័យក្មេងជាងគេបង្អស់ក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសបារាំងលោកសោមរង្ស៊ីបានបញ្ជាក់ថានៅប្រទេសកម្ពុជាអ្នកដឹកនាំចាស់ចាស់មួយចំនួនគួរតែលាលែងពីតំណែងដើម្បីឲ្យក្មេងៗឡើងមកជំនួស ពីព្រោះសង្គមណាក៏ដោយត្រូវការឈាមថ្មីគុណធម៌ដើម្បីរីកចម្រើននិងលូតលាស់ពិតប្រាកដសូមជម្រាបថាលោកម៉ាក្រុងបានជាប់ឆ្នោតជាប្រធានាធិបតីបារាំងកាលពីថ្ងៃទី7ឧសភាកន្លងទៅក្នុងសម្លេងគាំទ្រ 65%លើគូប្រកួតលោកស្រីលីផែន
ជនបរិស្ថានលើកឡើងថាអាជ្ញាធរខេត្តកោះកុងរៀបរៀងមិនអោយជួបជុំធ្វើបំរំលឹកគុណព្រៃកោងកាងសកម្មជនការពារបរិស្ថានលើអាខេត្តកោះកុងបានដឹងថាក្រុមយុវជននិងពជាសហគមន៍នៅបុគ្គលិកអង្គការសង្គមស៊ីវិលប្រមាណជា300នាក់នៅថ្ងៃនេះត្រូវបានអាជ្ញាធរខេត្តរៀបរៀងមិនអោយរៀបចំពិធីបំរំលឹកព្រៃកោងកាងនោះទេដែលផ្ទុយទៅនឹងការអំពាវនាវរបស់លោកហ៊ុនសែនកាលពីឆ្នាំមុន ស្ថាបនិកអង្គការមេដាធម្មជាតិលោកម៉ូតគីមរីបានថ្លែងថាអង្គការរបស់លោកបានជួយដំណឹងទៅកាន់សាលាខេត្តកោះកុងរួចហើយអំពីវិធីជួបជុំនេះដែលគ្រោងរៀបចំធ្វើឡើងនៅលើកោះស្រឡៅនិងទទួលបានការអនុញ្ញាតផងដែរលោកអះអាងថាអាជ្ញាធរឃុំស្រឡៅបានរៀបរៀងសកម្មភាពរបស់ពួកគេដោយប្រាប់ថាបារម្ភខ្លាចប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅទីនោះ លោកបានចាត់ទុកសកម្មភាពរបស់អាជ្ញាធរឃុំស្រឡៅថាជាទង្វើផ្ទុយទៅនឹងឆន្ទៈរបស់លោកហ៊ុនសែនដែលគ្រប់គ្រងដោយយុវជនឲ្យចូលរួមការពារធនធានធម្មជាតិកាលពីខែកក្កដាឆ្នាំមុនក្នុងពិធីសម្ដែងសំណើទាក់ទងទៅនឹងបរិស្ថានលោកហ៊ុនសែនបានអំពាវនាវទៅដល់អាជ្ញាធរលើកទឹកចិត្តដល់មហាជនជាពិសេសយុវជនឲ្យចូលរួមការពារបរិស្ថាននិងធនធានធម្មជាតិ លោកហ៊ុនសែនទទួលបានការវិនិយោគផ្លូវលបឿនលឿន1ខ្សែពីអ្នកវិនិយោគចិនប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានជួយពិភាក្សាជាមួយប្រធានក្រុមហ៊ុនវិនិយោគចិនធំៗចំនួន3ដែលសិតតែជាក្រុមហ៊ុនបានបណ្ដាក់ទុននិងបង្កើតអគារសនីនៅស្ទឹងត្រែងនិងខេត្តកោះកុងព្រមទាំងក្រុមហ៊ុនវិនិយោគលើផ្លូវថ្នល់នៅកម្ពុជានៅក្នុងជំនួបនេះក្រុមហ៊ុនចិនក៏បានសម្រេចបន្ថែមវិនិយោគសាងសង់ផ្លូវលបឿនលឿន1ខ្សែនៅកម្
ដែលបានជួយដល់កសិករនៅតាមទីជនបទវិញ ទំព័រ Facebook របស់លោកហ៊ុនសែនបានលើកឡើងថាបន្ទាប់ពីជន់លើទឹកដីចិន លោកបានជួបពិភាក្សាជាមួយក្រុមហ៊ុនចិនឈ្មោះថា China Hun Neng Group ជាក្រុមហ៊ុនបានបដាក់ទុនវិនិយោគអគ្គិសនី Seisan ក្រោម 2 នៅខេត្តស្ទឹងត្រែង ដែលក្រុមការសហការពីក្រុមហ៊ុនរយ៉ាក្រុមរបស់លោកអុកញ៉ាគិតមេងនៅក្នុងខេត្តកញ្ញាខាងមុខលោកហ៊ុនសែននិងអញ្ជើញជាកិត្តិយសបន្ទុំលុបទឹកដើម្បីតបជួបបណ្ដាញអគ្គិសនីនេះប្រធានក្រុមហ៊ុនចិនគឺលោកឆាវភីស៊ីបានបញ្ជាក់ប្រាប់លោកហ៊ុនសែនថាការវិនិយោគអគ្គិសនីដែលនឹងផ្ដល់ថាមពលអគ្គិសនីប្រើប្រាស់ជុំវិជាពលរដ្ឋនិងមិនធ្វើឲ្យប៉ះពាល់ដល់បរិស្ថាននិងធនធានធម្មជាតិទេផ្ទុយទៅវិញបានជួយអភិវ
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្
ដែលសាងសង់ឯកកម្ពុជាមិនសូវមានគុណភាពទីខ្លះបានជួបការខូចខាតទៅវិញស្ទើរទាំងស្រុងរីឯការសាងសង់ទំនប់វារីអគ្គិសនីនិងបង្កឲ្យមានវិនិច្ឆ័យការព្រៃឈើប៉ះពាល់បរិស្ថានបាត់បង់ជីវៈចម្រុះនិងធ្វើឲ្យពលរដ្ឋបាត់បង់ផ្ទះសម្បែងថែមទៀត ក្នុងរយៈពេលដ៏បីឆ្នាំចាប់តាំងពីឆ្នាំ2007ដល់ឆ្នាំ2015រដ្ឋាភិបាលកម្ពុជារបស់លោកហ៊ុនសែនបានខ្ចីលុយ២សម្ព័ន្ធមិត្តចិនជាង៣ពាន់លានដុល្លារអាមេរិកដើម្បីយកមកធ្វើការអភិវឌ្ឍនានាដូចជាផ្លូវថ្នល់ស្ពានស្លាដិនជាដើមស្របពេលចិនបានផ្តល់ចំនួនអសមណងចំនួន១៨០លានដុល្លារផ្សេងទៀត តាមការគ្រោងទុកលោកហ៊ុនសែននៅគណៈបតីភូតបន្ទរទស្សនកិច្ចផ្លូវការនៅប្រទេសចិនពីថ្ងៃបន្ថែមទៀតដើម្បីតបតាមការអញ្ជើញរបស់រដ្ឋាភិបាលបន្ទាប់ពីបានវិទ្យាករវត្តផ្លូវសម្រាប់កិច្ចប្រតិបត្តិការអន្តរជាតិដែលធ្វើឡើងរយៈពេល២ថ្ងៃចាប់ពីថ្ងៃទី១៤ដល់ថ្ងៃទី១៥ខែឧសភាបានបញ្ចប់ ស្ថានទូតកម្ពុជាប្រចាំរដ្ឋទីនីហាណូយជួយអន្តរាគមន៍ស្ត្រីខ្មែរ៣នាក់ដែលចាញ់បោកមេខ្យល់ស្ថានទូតកម្ពុជាប្រចាំរដ្ឋទីនីហាណូយប្រទេសវៀតណាមបានអន្តរាគមន៍ជួយរីខ្មែរ៣នាក់ដែលមេខ្យល់បោកយន្តរៀបការជាមួយបរិយាជាតិចិនយោងតាមរបាយការណ៍ពីអ្នកនាំពាក្យក្រសួងការបរទេសនិងប្រតិបត្តិការអន្តរជាតិកាលពីថ្ងៃទី១៤ឧសភាបានដឹងថានារីខ្មែរ៣នាក់មកពីខេត្តក្រចេះនិងកំពង់ចាមអាយុចន្លោះពី១៥ទៅ២៥ឆ
ពួកគេត្រូវបានមេខ្យល់នាំចូលប្រទេសវៀតណាមកាលពីថ្ងៃទី28ខែមេសានៅបន្ទាត់ព្រំដែនវៀតណាមចិនមកកៃនៃខេត្តខ្វាងនីងបំរងនាំរៀបការជាមួយបរិជនជននៅប្រទេសចិនជាថ្នូរនឹងប្រាក់ចន្លោះពី1500ដុល្លារទៅ2000ដុល្លារអាមេរិកបច្ចុប្បន្ននេះទាំងបីស្ថិតក្រោមការគាំពារពីអង្គការ Blue Dragon ក្រសួងការបរទេសបញ្ជាក់ថាស្ថានទូតកម្ពុជាកំពុងសហការជាមួយនាយកដ្ឋាននគរបាលប្រពន្ធក្រសួងនគរបាលវៀតណាមនិងអង្គការ Blue Dragon ដើម្បីធ្វើបែបបទបញ្ជូនពួកគេទៅបញ្ញាក់នោះមកកម្ពុជាវិញនាពេលខាងមុខនេះ សំងៀកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញ កូរ៉េខាងជើងអាហាងថាបានបាញ់សារបងមីស៊ីថ្មីមួយកាលពីចុងសប្តាហ៍នេះ ទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើងបានអះអាងថាគេបានបាញ់ស្របងមីស៊ីលផ្លោងឆ្លងទ្វីបរយៈចម្ងាយមជ្ឈុំថ្មីមួយដែលមានឈ្មោះថាវ៉ាសុងដល់ពីកាលពីថ្ងៃអាទិត្យនិងបាននិយាយថាមីស៊ីលថ្មីនោះមានសមត្ថភាពអាចបំពាក់គ្រាប់នុយក្លេអ៊ែរបានទៀតផង អញ្ញាធិបតីកូរ៉េខាងត្បូងជប៉ុននិងអាមេរិកបានរកឃើញការបាញ់បង្ហោះមីស៊ីលមួយដើមចេញពីប្រទេសកូរ៉េខាងជើងកាលពីថ្ងៃអាទិត្យ មីស៊ីលវ៉ាសុង12នេះអាចជាមីស៊ីលមួយដែលគេមិនត្រូវបានស្គាល់តែសញ្ញាក្នុងអំឡុងពេលដែលវាបានអមដំណើរមីស៊ីលវ៉ាសុង10នៅក្នុងក្បួនយោធាមួយនៅក្នុងទីក្រុងព្យុងយ៉ាងកាលពីថ្ងៃទី15ខែមេសាកន្លងទៅទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើងបាននិយាយថាលោកគីមចុងអុនបានត្រួតពិនិត្យដែលផ្ទាល់ក្នុងការបាញ់ស្របងមីស៊ីលវ៉ាសុង12ហើយបានបន្ថែមថា ខ្លួនបានទទួលជោគជ័យទីផងដែលមីស៊ីលនោះហោះក្នុងកម្ពស់ជាង2ម៉ឺនគីឡូម៉ែត្រនៅក្នុងចម្ងាយប្រមាណជា700គីឡូម៉ែត្រពីទីតាំងបាញ់ចេញប្រធានទីភ្នាក់ងារSBI ឈប់ធ្វើការត្រឡប់ទៅកាន់ស្រុកកំណើតនៅរដ្ឋវើជីនីអាមេរិក ក្រោយពីត្រូវបានបណ្ដឹងចេញពីនាយកស៊ើបអង្កេតសាព័ន្ធលោកជាមខមីបានត្រូវមើលឃើញថាបានចាកចេញពីទីតាំងកន្លែងធ្វើការទៅកាន់ស្រុកកំណើតរបស់លោកនៅក្នុងរដ្ឋវើជីនីអាមេរិកកាលពីថ្ងៃអាទិត្យម្សិលមិញកាលពីថ្ងៃអង្គារសប្តាហ៍មុនលោកខេមីត្រូវបានលោកដូណាល់ត្រាំបណ្ដឹងចេញពីតំណែងជាប្រធានSBI របស់អាមេរិក សូមបញ្ជាក់ថាចាប់តាំងពីត្រូវបានបណ្ដឹងពីដំណែងមកគេកម្រឃើញលោកខំមីបង្ហាញមុខសាធារណៈខ្លាំងណាស់នៅពេលដែលលោកត្រាំកំពុងស្វែងរកអ្នកមកជំនួសដំណែងរបស់លោកខេមីមនុស្ស3នាក់ស្លាប់និងដប់អ្នករងរបួសក្នុងហេតុការណ៍រថភ្លើងធ្លាក់នៅប្រទេសក្រិក ពលីបានបញ្ជាក់ថាមនុស្ស3នាក់បានស្លាប់និងដប់អ្នកទៀតរងរបួសធ្ងន់ស្រាលកាលពីថ្ងៃម៉ាសមិញនៅក្នុងអបាទវិហារធ្លាក់ភ្លើងរថភ្លើងនៅភូមិខណ្ឌជើងមតិក្រិចទូរថភ្លើងជាច្រើនបានដួលរំលំខណៈទូរថភ្លើងយ៉ាងហោចពីរបានធ្លាក់ចូលទៅចំផ្ទាល់ដីនៃផ្នែកមួយបានបបផ្ទុកនឹងជញ្ជាំងមូលហេតុដែលបង្កគ្រោះថ្នាក់ចរាចរណ៍មិនទាន់ត្រូវបានដឹងច្បាស់នៅឡើយទេ រថភ្លើងដឹកអ្នកដំណើរជាសំណាក់នឹងអ្នកធ្វើការលើផ្លូវរថភ្លើងចំនួន5នាក់បានជិះដំណើរពីទីក្រុងអាតែនទៅកាន់ទីក្រុងថេសាឡូនីគីហើយក៏បានធ្លាក់ផ្លូវនៅតំបន់ប្រជុំជនអេដិនដ្រូចម្ងាយប្រមាណជា30គីឡូម៉ែត្រពីទីក្រុងថេសាឡូនីគីពលរដ្ឋក្នុងតំបន់បាននិយាយថាពួកគេបានជួយសង្គ្រោះអ្នកដំណើរពីរថភ្លើងរលំមុនពេលក្រុមអ្នកសង្គ្រោះមកដល់ ក្រុមអ្នកប្រដាប់អាវុធជាង120នាក់បានចូលក្នុងប្រតិបត្តិការជួយសង្គ្រោះនេះក្រុមហ៊ុនត្រេណូបានដឹងថាអ្នករងរបួស3នាក់ស្ថិតក្នុងសភាពធ្ងន់ធ្ងរចំនួនអ្នកស្លាប់នៅអាហ្វ្រិកកណ្ដាលកើនឡើងដល់30នាក់ខណៈកំពុងអង្គការសហប្រជាជាតិ6នាក់ត្រូវបានគេអះអាងថាស្លាប់ មន្ត្រីអង្គការសហប្រជាជាតិនិងក្រុមបុគ្គលិកសង្គ្រោះបាននិយាយថាពលរដ្ឋស៊ីវិលរាប់រយនាក់កំពុងស្វែងរកសិទ្ធិជ្រកកោននៅក្នុងវិហារអ៊ីស្លាមនៅក្នុងទីក្រុងហ្គាស៊ូជាប់ព្រំដែនប្រទេសអាហ្វ្រិកកណ្ដាលស្របពេលមានការវាយប្រហារជាបន្តបន្ទាប់ដែលក្រុមសកម្មជនសាសនិកដែលបានសម្លាប់ជនស៊ីវិលរហូតដល់ទៅ30នាក់ ការវាយប្រហារអំឡុងពេលចុងសប្តាហ៍កន្លងទៅនៅក្នុងទីក្រុងបាងកាស៊ូដែលស្ថិតនៅជាប់ព្រំដែនប្រទេសកុងហ្គោមានជាប់ពាក់ព័ន្ធទៅនឹងទីហានរាប់រយនាក់ដោយអាវុធធ្ងន់និងហាក់ដូចជាមានគោលដៅលើក្រុមមូស្លីមគណៈជំនួយអមឡាយរាប់ឆ្នាំមកហើយនៅតែបន្តកើតឡើងធ្ងន់ធ្ងរមូលដ្ឋានទ័ពរបស់អង្គការសហប្រជាជាតិនៅទីនោះក៏ត្រូវបានវាយប្រហារផងដែរដែលជំរុញឲ្យមានការដាក់ពង្រាយកម្លាំងបន្ថែមទៀតនៅក្នុងទីក្រុងដាច
Anthony Balbogu, Banijita,
ការបាញ់កំភ្លើងបានបន្តបន្លឺឡើងជាង២ទីក្រុងបាងកាសូលថ្ងៃអាទិត្យមិនសមិញបានរៀបរៀងអង្គការរបស់លោកនិងអង្គការដទៃក្នុងការជួយសង្គ្រោះអ្នករងរបួសតំណាងអង្គការសហប្រជាជាតិប្រចាំនៅអាហ្វ្រិកកណ្ដាលបានដឹងថាកងកម្លាំងនិងសារសន្តិភាពរបស់អង្គការសហប្រជាជាតិ៦នាក់បានស្លាប់នៅក្នុងមួយនាក់ទៀតបានរងរបួសក្នុងការវាយប្រហារនេះ ការវាយប្រហារនេះគឺជាលើកទី២ដែលមានជាប់ពាក់ព័ន្ធទៅនឹងកម្លាំងរដ្ឋសន្តិភាពក្នុងរយៈពេលមួយនៅក្នុងប្រទេសអាហ្វ្រិកកណ្ដាលកាលពីថ្ងៃទី៦ឧសភាកន្លងទៅក្រុងប្រយុទ្ធនិងគ្រឹះសាសនាបានធ្វើការវាយប្រហារលើកម្លាំងបណ្ដាលឲ្យកងកម្លាំង៥នាក់ស្លាប់ដែលក្នុងនោះមានកងកម្លាំងរបស់កម្ពុជាចំនួន៤នាក់ ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកនាងមានអ្នកស្ដាប់ជាទីគោរពបានជាបាទពលមានសេចក្តីរាយការណ៍ໄວទេពីព្រោះថ្ងៃអាទិត្យម្សិលមិញនេះគឺជាថ្ងៃឈប់សម្រាកផងជាថ្ងៃបុណ្យទិវាមេដាផងមេដារបស់ជាបាទគាត់បានចាក់ឋានទៅមុនជាបាទអាយុ៤ឆ្នាំម្លេះជាបាទប្រហែលស្គាល់មុខគាត់ទេតែយ៉ាងណាក៏ដោយក៏សូមរំលឹកនៅមហាករណាធិគុណនៃអ្នកម៉ែដែលបានបង្កើតខ្ញុំមកឲ្យខ្ញុំធំធាត់មានអាយុជីវិតរៀនសូត្របាន ពុកគូសំក៏បានមានជីវិតរហូតដល់8ឆ្នាំហើយនេះសូមគោរពបាទហើយក៏ចំណែកខាងពាក្យយើងជាបាទក៏បានទទួលទូរស័ព្ទពីកូនប្រសានិងកូនមកកើតនៅឯប្រទេសជាណាមកហាពីម៉ាដេសូមអរគុណបាទកូនស្រីឈ្មោះជាតិចាណាដាបាទសូមអរគុណហើយតទៅទៀតជាបាទក៏ពុំមានអ្វីនឹងជម្រាបព្រោះលោកមកសម្ងើកក៏សង្ឃឹមស្កាត់លោក សុភ័ក្រក៏ចេញដំណើរទៅក្រៅបាត់ទៅរហូតដល់ម៉ោង9ដល់យប់បានត្រឡប់មកវិញនេះតាមវិមាត្រប្រហែលស្មើនឹង5ទាន់ភ្ញាក់ទេបងប្រាំហើយបាទបាទគឺបាទសូមជម្រាបថាហើយក្នុងកម្មវិធីរបស់យើងយើងបានទិញដីយើងបានធ្វើផ្ទះយើងបានទិញតាក់ទើយើងបានធ្វើវិទ្យុយើងបាន ធ្វើទស្សនាវដ្តីតម្រូវទៅតាមលក្ខណិកៈដែលមានហើយឥឡូវទស្សនាវដ្តីរបស់ខ្ញុំបាទបានផ្ញើចេញជាង400ក្បាលទៅហើយមិនឃើញមានឆ្លើយតបត្រឡប់មកវិញទេឃើញតែប្រហែល30ចំណិតប៉ុណ្ណោះខ្ញុំបាទសូមតែ10ដុល្លារគឺថ្លៃបោះពុំនឹងវា3-4ដុល្លារឯណោះហើយក៏ថ្លៃផ្ញើជាង ម៉ាដឡាជាង2ដុល្លារហើយបូករួមទៅវាបំពេញដុល្លារហើយម៉ាត់សំលើតែ3ដុល្លារទៀតដើម្បីជួយទំនុកបំរុងសហគមន៍រែងគោរបស់យើងឲ្យវារីកចម្រើនគឺសូមដល់ដុល្លារក៏ប៉ុន្តែមិនឃើញមានលោកអ្នកឆ្លើយមកទេឃើញតែ30អ្នកគាត់ប៉ុណ្ណឹងឆ្លើយមកដោយសារតែបន់ចូលឆ្នាំផងលោកអ្នកក៏ផ្ញើ50មកកាត់10ដុល្លារចូលទៅជួយ ទេសនាវដីមកលោកអ្នកមិនជួយទេឃើញតែយើងក៏ខើចស្រង់នៃថវិការបស់យើងស្រិតទៅស្រិតទៅយើងពុំអាចនឹងធ្វើការតរទៀតទេម្យ៉ាងទៀតលោកអ្នកក៏មិនប្រងបង់300ឲ្យគ្រប់មកផងដែរលោកអ្នកខ្លះតាមមិនបង់ទេម៉ាត់ដឹងទេមិនទេលោកអ្នកមិនបង់ឃើញតែយើងវាមិនស្រស់ស្រួល ត្រូវគ្នាក្នុងសហគមន៍របស់យើងគឺថាមានអ្នកមិនបង់មានអ្នកបង់វាមិនស្មើភាពគ្នានេះគឺបាទសូមជម្រាបប៉ុណ្ណេះបង10-20-30ខែមកក៏វាបានថាទេជារកាតរៀងទៅនេះគឺបាទសូមជម្រាបហើយជម្រាបទៀតសូមតែជួយទំនុកបំរុងរៀងគោរបស់លោកអ្នកឲ្យវារីកចម្រើន 1,300យើងប្រើប្រាស់អស់ហើយបាទទិញដីទិញផ្ទះទិញដីធ្វើផ្ទះ ធ្វើរឿងរកសាធ្វើជួចឆាយទិញប្រេងទិញអីទៅក៏វាអស់ហើយប៉ុន្តែសហគមន៍របស់យើងមិនដួលទេគឺថាវាគ្រាន់តែអស់លុយធ្វើការយើងមានដីយើងមានផ្ទះហើយយើងក៏នៅតែថែរក្សាតារាព្រៀងទៅហើយក៏ដាំដំណាំបន្តបន្សំគ្រាន់នឹងយកលុយបង់ថ្លៃដីបានប៉ុណ្ណឹងតែឲ្យរីចម្រើនតទៅទៀតវាមិនរីចជាងនោះទៅទៀតទេរីចម្រើនតទៅមានលុយមានការមានប្រាក់មានការបន្តទៀតបាទនេះយើងខ្ញុំកំពុងតែរីករោគមជ្ឈបាយដើម្បីប្រមែប្រមូលគៀងមិនចូលនៅស
tình đây lúc đấy tình tẻ lúc tẻ thế cứ chia phum khmai rô bà dương nâu lứ từ đây ra rô đàm rít chuộc chung khmai chung vinh bị bọc lúc đang khăn ông đứng kra bà tê nè khăn ông bà tê có miền chôn chia sử mà chết khá khá hơi đa ba nè nè khăn ông bà tê mình vô thả anh mình ban tâu xa rô tê mình ban thả nâu tê lợi mình chôn tê ba lợi có cứ tha mình men chia rô bà anh bạn tế tạm biệt tử mở cả nhà nhà nơi cả bà tế vừa kết có chỉ khmúc chmú rô bọc máy tăng ọc nế bà mình mên tạc nông được cả bà tế tế bà tại chậm nay kháng lùi có khó ai nâng dưỡng mình tự tù tế bà mình tự tù chỉ đại khát lùi đã rô xì bàn đòi tù chỉ rít đòi chỉ chôn ấy kì nâng viên mình xa hãy bị tì ní dễ tì thay để xá sầm mặt và bật thọ dân tờ ca lưới bí như bị cá đã tranh đôi ca sẽ trả đất như thế thọ rộng xí tiền trắng bị bết mà rộng xí mình tiền dùng trắng thế được bàn tay con ông ca rộng xí mà đã nâng nghĩa chỉ ca thầm đa tài nhớ tờ ca lúa hơi ban trầm nành và tạm bết mà tình hay tình là phây riêng một lúc phây riêng ta vi ban chậm nay như bạn ấy gọi bà này tê bà nâng khà rục xí đòi trầm trâu rục xí tam sầm má à chi vô và má chôm chẳng khép sạch đây khai trầm bà này chó thì bà thá vi bà mía nào vây nâng riêng rõ bà bọc bài vi dần lái tỏ thật tiền lời thì má đau xương rồi tiên giả cung bà rình cố riêng phiên tù sạp vì tì cần rau lén rọt nọt cài ná xa rọt à